ចាហ្វីលីគឺជាប្រភេទឈុតថែរក្សានិងព្យាបាលសរសៃសក់សម្រាប់អ្នកសក់ជ្រុះអត់ដុសឆេះបែកចុងខូចអីជាដើមណាប្រើគឺទិដ្ឋានាលេខ1គឺសក់ស្អាតអញ្ចឹងតែម្ដងឥឡូវខ្ញុំចង់ឲ្យបងប្អូនទៅមើលអ្វីដែលពិសេសបន្តិចនៅវីដេអូខាងមុខយើងទៅទស្សនាទាំងអស់គ្នាណាគេខ្លះដែលជា fan របស់ Felix នេះចាគឺជាប្រភេទសាប៊ូកក់សក់ណាអូខេបងប្អូនបាច់ប្រាប់ខ្ញុំដឹងដែរថាបងប្អូនជាច្រើនចារាប់សែនអ្នកគឺជា fan របស់សាប៊ូកក់សក់ Felix ណាចាអ្នកទាំងអស់គ្នាដឹងអត់ថានេះខ្ញុំគឺជា big fan តែម្ដងណាគឺជា fan ខ្លាំងនិយាយទៅស្រឡាញ់ខ្លាំងមែនតើជាមួយនឹងសាប៊ូកក់សក់ Felix ណាគឺខ្ញុំបានប្រើអស់ចូល4 5ឈុតឯអ្នកទាំងអស់គ្នាខ្ញុំប្រើតាំងពី logo ចាស់ហ៎ព្រោះថា Felix គឺល្អមែនតើចាគឺល្អត្រង់ថាជួយសក់នេះខ្ញុំដែលសក់នេះខ្ញុំចាកម្មវិធីរាល់ថ្ងៃគៀបកឹបមូលនិយាយទៅ spray ផងអីផងចង់កវិចកួយគ្នាខ្ទេចខ្ទីអស់ហើយប៉ុន្តែនេះខ្ញុំនៅតែទទួលបានជាមួយនឹងសរសៃសក់ស្អាតអលាស់ឡងអញ្ចឹងអ្នកទាំងអស់គ្នាអូយចង់និយាយថាណែអត់មានខាត់ពេលអ្នកទាំងអស់គ្នាកក់សក់ហើយគឺមិនបាច់គៀបបាច់អីទេណាគ្រាន់តែថាចាគ្រាន់តែស្ងួតភ្លាមគឺសក់នេះខ្ញុំអញ្ចឹងតែម្ដងចាគឺអលាស់ឡងចេះណាអូយកប់សេរីអូខេទាំងអស់គ្នាហើយនឹងខ្ញុំចង់បញ្ជាក់ប្រាប់ថា Felix គឺយើងលក់ដាច់ខ្លាំងមែនតើចាលក់ដាច់ចាបងប្អូនគាត់ទិញយកទៅប្រើប្រាស់ហ្នឹងគឺយើងលក់អស់មួយខែរាប់សែនដបណាអ្នកទាំងអស់គ្នាអញ្ចឹងបងប្អូនច្បាស់ជាដឹងហើយថារាប់សែនដបថាបងប្អូនប្រហែលសែនអ្នកដែលគាត់បានប្រើប្រាស់ជាមួយនឹង Felix ណាសូម្បីតែអ្នកដែលគាត់ជ្រូសក់ឡើងវាលក៏គាត់បានប្រើ Felix ដែរចាគាត់ថា Felix គឺល្អមែនតើព្រោះថាគាត់ប្រើនេះគាត់ប្រើ Felix Serum នេះចា organ ហ្នឹងគឺគាត់ប្រើទៅសក់របស់គាត់គឺដុសតែម្ដងចានិយាយទៅគឺគាត់ស្ងប់ស្ងាញ់មែនតើជាមួយនឹង Felix ណាអញ្ចឹងទៅគឺ Felix គឺអាចជួយបងប្អូនដែលគាត់ចាជ្រូសក់តពេកអីហ្នឹងគឺបានល្អចាហើយមួយទៀតចា Felix យើងគឺមានការចុះក្រសួងពាណិជ្ជកម្មចាក្រសួងសុខាភិបាលគឺបានយ៉ាងត្រឹមត្រូវតែម្ដងហើយក៏មានការទទួលស្គាល់ចាពីសំណាក់បងដែលជា fan របស់ Felix ណាចារាប់សែនអ្នកដែលគាត់ជា fan របស់ Felix ចាគាត់ប្រើត្រូវហើយមាន feedback ជាច្រើនមែនតើអញ្ចឹងបងប្អូនអាចចូលទៅមើលវីដេអូបន្តទៀតចាដែលចង់ដឹងថា Felix គឺធ្វើការផលិតយ៉ាងម៉េចចាចង់ដឹងថា standard របស់ Felix គឺផលិតមិនអញ្ចឹងណាអូខេ let's go សូម្បីតែការផលិតរបស់យើងណាចេញពីរោងចក្រស្តង់ដារប្រទេសបារាំងគឺការវិចខ្ចប់អីស្អាតល្អមែនតែនគ្រាន់តែបុគ្គលិកផលិតសាប៊ូបងប្អូនមករោងចក្រហ្នឹងរាប់រយនាក់អញ្ចឹងផលិតចេញមកម្ដងផងតម្រាំទៅហើយគឺស្តង់ដារខ្លាំងមែនតែនអញ្ចឹងបាននាងខ្ញុំហ៊ានធានាថាប្រើទៅគឺអត់ខកបំណងទេពីព្រោះតម្លៃសមរម្យធូរថ្លៃមែនតែនអញ្ចឹងអ្នកដែលចង់ប្រើអីក៏អត់ត្រូវអាចសាក់លបងបានហើយសម្រាប់អ្នកដែលចង់លក់បន្តអាចចូលជាតំណាងចែកចាយគឺចាប់ពី$78ប៉ុណ្ណោះហើយសំខាន់គឺយើងព្រៀនឲ្យចេះលក់ព្រៀនឲ្យលក់ដាច់ពីព្រោះតំណាងចែកចាយគឺលក់ដាច់គ្រប់គ្នាបងប្អូនលក់ដាច់ខ្លាំងមែនតើផ្ទុះសាហាវមែនតើហ្មងយកមកម្ដងរាប់ម៉ឺនដបគឺថាលក់អស់គ្រប់គ្នាបើសិនជាបងប្អូនយកទៅលក់អត់ដាច់ទេយកមកវិញណានាងខ្ញុំដូរលុយជូនវិញតែម្ដងពីព្រោះយើងរាល់ថ្ងៃសឹងថាខ្វះអវ៉ាន់លក់ទៀតពីព្រោះដោយសារដាច់ស្តុកប៉ុន្តែដោយសារយើងចង់ឲ្យបងប្អូនមានអាជីវកម្មរកចំណូលបានទាំងអស់គ្នាមិនថាជាស្ត្រីមេផ្ទះបងនៅជាសិស្សសាលាឬក៏អ្នករកស៊ីជួញដូរផ្សេងអាចបន្ថែមមុខរបរនេះគឺល្អខ្លាំងមែនតើណាឃើញយើងចូលស្តុកម្ដងគឺថារាប់ម៉ឺនកេះឲ្យលក់ពេលខ្លះមិនដល់មួយខែបងប្អូនពីព្រោះមួយថ្ងៃលក់ចេញ2 ទៅ 3,000 ដបជួនកាល 4,000 ដបក៏មានដែរហើយសួរថាលក់ហ្នឹងលក់ចេញទៅណាលក់ចេញនេះគឺយើងលក់ចេញទៅកាន់តំណាងចែកចាយនិងភ្ញៀវរាយជាច្រើនដែលគាត់ស្គាល់ពីសាប៊ូរបស់យើងបើអ្នកអត់ទាន់ស្គាល់គ្រាន់តែឃើញចង់ប្រើតែម្ដងហើយបើមកចែកចាយគឺលក់ដាច់គ្រប់គ្នាបងប្អូនដោយសារអីគឺយើងមានការបង្រៀនលក់មិនថាតាម page តាម Facebook គឺយើងបង្រៀនមកលក់ដាច់តែម្ដងណាលក់មិនដាច់គឺប្ដូរលុយជូនវិញតែម្ដង